អង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្រាប់ការមុននឹងផ្ដល់វិការជូនទៅសាមន្ត្រីការពេក្ដីដើម្បីមានឱកាសសួរនេះដល់ចំពោះសាស្ត្រីរូបនេះអង្គជំរះផ្ដល់វិការជូនទៅលោកចក្រមសង្ឃាក់លវែងដើម្បីតាំងសម្ពុទ្ធនេះដល់មួយចំនួនចំពោះសាស្ត្រីរូបនេះសូមអញ្ជើញលោកចក្រមសង្ឃាក់លវែងMerci, Monsieur le Président. Monsieur le témoin, Monsieur le juge Laverne. Voilà, j'ai deux séries de questions à vous poser très rapidement. La première, je voudrais savoir si lorsque vous travailliez à K5, à Boreikela, est-ce que vous étiez le seul membre de votre famille à travailler là-bas ou est-ce que vous aviez également un frère qui travaillait avec vous ? Est-ce que vous étiez le seul membreបាទលោកប្រធានខ្ញុំសូមឆ្លើយមានតែខ្លួនខ្ញុំម្នាក់ធ្វើការនៅក្នុងមកពីស្រុកមកមានម្នាក់ទេបងប្អូនអត់មានទេលោកប្រធានទេអត់មានមានតែខ្ញុំម្នាក់ឯងគាត់ទឹកពីលោកមកគេហៅមកចូលនឹងAlors, je vous posais cette question parce que dans votre biographie qu'on vous a montré ce matin, le document E-319-23.3.38.1, à la dernière page, c'est-à-dire en anglais, c'est le RN 00-98-34-90,Et en Khmer 00-97-74-36, au point 11, on dit que Norn et Niet ont rejoint le secteur militaire et ont été chargés d'élever des canards au bureau K5. Alors,Est-ce que vous avez un frère qui s'appelait Niet? Comment s'appelait votre frère aîné? Bah, bon, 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 អត់មានបងខ្ញុំទេមានតែខ្ញុំបងគេបងអស់ D'accord mais avant que votre grand frère décède c'était lui l'aîné មុនពេលបងលោកស្លាប់ហ្នឹងគាត់ទៅជាបងរបស់លោកហើយ Est-ce qu'il a travaillé avec vous à K5 ou pas? មានធ្វើការនៅជាមួយលោកនៅក5ទេខ្ញុំស្លាប់ហ្នឹងអត់មានធ្វើការជាមួយគ្នាផងទេមកតែខ្លួនឯងបងខ្ញុំស្លាប់ជំនន់លុនណុលបងខ្ញុំស្លាប់ជំនន់លុនណុលតែខ្ញុំនៅរស់ខ្ញុំមកធ្វើអត់មានបងប្អូនមកជាមួយទេអត់បានមកនៅជាមួយគ្នាផងខ្ញុំបងគេបងអស់Je voudrais revenir également sur votre situation en tant que moine bouddhiste. Est-ce que vous pouvez nous dire exactement ce que l'on vous a dit et pourquoi vous avez dû abandonner la robe de moine ? បាទគេនិយាយឲ្យបង្ខំឲ្យខ្ញុំសឹកជាព្រះសង្ឃហ្នឹងគឺគេថារបបយើងបដិវត្តហ្នឹងគឺគ្មានមានណានឹងមានលោកមានអីទៀតទេចាប់ផ្ដើមសឹកទៅបើមិនសឹកទេគេឲ្យក្បីមនុស្សធ្វើស្រែរបស់ខ្លួនធ្វើស្រែហូបខ្លួនឯងទៅអាហ្នឹងនយោបាយរបស់គេគេប្រាប់ខ្ញុំអញ្ចឹងតែគេថាប្រខិតប្រខំមួយថ្ងៃមួយថ្ងៃទៀតមួយថ្ងៃមួយថ្ងៃទៀតមកដេញដោលឲ្យខ្ញុំសឹកហើយសឹកហ្នឹងគ្មានមានអាចារ្យមានធ្វើបុណ្យទេទៀតសឹកហ្នឹងបកចពោធម្មតាហ្មង
ສັກຕ້ອງອ້ອຄືມາວັດຕ້ອງສັກມາງ່າຍຕ້ອງອ້ອລີ້ອັດມີປະຄັດປະຄົມອີ່ຖ້າສັກອີ່ໄມ້ໄມ້ໃດກິຕື້ໄດ້ឲ្យສັກຫມອງຈອງຈອງຕື້ໄດ້ឲ្យສັກຫມອງກິຖ້າເຈິງບໍ່ເນື້ອໃດກິຮອກໄວ້ອໍມະນຶມມະນະឲ្យຖືສາຍຜູ້ຮົກຖືສາຍຍໍສາຍຮົກຄົນອ້າຍໂຕກິຖ້າຈັ່ງໂດຍຊັ້ນເຈິງຮູ້ເນື້ອໝິດມານບໍ່ເປີ Combien étiez-vous à avoir dû abandonner la robe en même temps? Est-ce que vous avez tous dû abandonner la robe en même temps ou est-ce que ça s'est fait petit à petit? Comment ça s'est passé? តែខ្ញុំរៀបរាប់ប៉ុន្មានអស់ខ្ញុំប៉ុណ្ណឹងប្រមាណ Qui était présent lorsque vous avez dû vous défroquer? Est-ce qu'il y avait des responsables de l'administration, des responsables du district, du secteur? Est-ce qu'il y avait des miliciens? Est-ce qu'il y avait des gens armés? Comment ça s'est passé? ពេលគេផ្សំឲ្យខ្ញុំសឹកគឺមានគេហៅគណៈឃុំគណៈឃុំក្រសាំងគណៈក្រុមប្រសាំងហ្នឹងឈ្មោះតាសំអៀតហើយនឹងគណៈឃុំត្រោះហ្នឹងពីររូបហ្នឹងឃុំត្រោះតែមួយប៉ុណ្ណោះចំនួនហ្នឹងគេបែងចែកជាពីរឃុំឃុំត្រោះផងឃុំក្រសាំងផងត្បូងតែឃុំត្រោះតែមួយទេតែនេះទៅបែបជារឹកច្រើនហ្នឹងគេបែកជាឃុំក្រសាំងមួយហើយអញ្ចឹងហ្នឹងពីរនាក់ហ្នឹងទៅប្តីឲ្យខ្ញុំសឹកក្នុងវត្តហ្នឹងតាសំអៀតហ្នឹងតាយ
ដែលគេដាក់ឈ្មោះ Est-ce que ces deux personnes étaient accompagnées de miliciens armés? គណៈគុំទាំងពីរហ្នឹងពេលដែលគាត់មកហ្នឹងគាត់មានអ្នកដែលកាន់អាវុធឬឆ្លបកាន់អាវុធអីហើយហោមគាត់មកទេបាទមានកំភ្លើងខ្លីមកបឋមលោកសឹកហើយដាក់ទាំងពីរអ្នកហ្នឹងសិតតែណាក់ធ្លាប់បួសធ្លាប់រៀនដែរសិតតែសក្រិចវត្តពីដើមតែគាត់ដល់គាត់យល់ជ្រៅទៅគាត់ធ្វើបាបប្រសង ខ្ញុំដឹងក្តីមកគាត់នឹងសិតឲ្យណាក់បោះណាក់បោះយូរវាយណាគាត់ធ្វើសក្រិចការកាប់វត្តមួយមួយយូរឆ្នាំប៉ុន្តែពេលចុងក្រោយគាត់ទៅជាភ្លេចប្រវត្តិគាត់ណាក់បោះនៅរៀនគាត់មកប្តឹងពួកខ្ញុំសឹកពេលខ្មែរក្រហមចូលស្រុកគាត់ភ្លេចហ្មងភ្លេចគាត់ណាក់ធ្លាប់បោះពីដើមនឹងពីរអ្នកហ្នឹងហើយគេឲ្យធ្វើសិតមិនឃុំតែយ៉ងនឹងតាសំអៀត Est-ce que vous savez ce qui est arrivé aux autres moines qui étaient avec vous dans la pagode? Est-ce que plus tard vous les avez revus? Qu'est-ce qui leur est arrivé? Bah, dans le pays, ça, quand ils, ils baignent, ils ont des clartes, des pommes, des clartes, des pommes,
ទៅរស់រៀនតាមភូមិគ្រប់កន្លែងអស់ទៅអត់មានសកម្មភាពកើតឡើងទេសឹកហើយអត់មានសកម្មភាពថាមានទំនាស់ទាស់តែជាមួយព្រះសង្ឃនានាដែលបានសឹកអត់ដែលមានទេសឹកទាំងអស់គ្នាគឺបែកគ្នាខ្លះទៅផ្ទះគេភូមិនេះភូមិនោះទៅគ្រប់គ្នាទៅតែខ្ញុំមកកន្លែងផ្ទះខ្ញុំទៅចប់គ្នាត្រឹមហ្នឹងមានអ្វីគួរឲ្យទាស់តែងគ្នាទេពេលសឹកហើយ Je vous remercie, monsieur le témoin. Je vous remercie, monsieur le témoin. Je n'ai plus de questions. Thank you, Mr. President. As I said this morning, we have absolutely no idea why this has been called for this segment. ខ្ញុំសូមដកស្រង់ម្ដាយឪពុកឲ្យសឹកមកវិញដើម្បីចូលរួមប្រទេសធ្វើបដិវត្តរំដោះប្រទេសជាតិមាតុភូមិអានេះជាសម្រង់ដែលដកចេញពីប្រវត្តិរូបតរបស់រូបលោកចុះខ្ញុំចង់សួរបញ្ជាក់ថាតើវាមានភាពខុសគ្នានេះយ៉ាងម៉េចដែរលោកអាចបញ្ជាក់បានទេ បាទលោកប្រធានខ្ញុំបញ្ជាក់បានខ្ញុំរៀបរាប់ឲ្យលោកប្រធានជ្រាបស្ដាប់បានពេលនោះបើយើងដាក់ក្នុងប្រវត្តិរូបថាគេផ្សឹកព្រៃនឹងយើងសឹកគ្រោះថ្នាក់ទាំងអស់ដូច្នេះយើងធ្វើលូនតាមនឹងកុំដាក់ថាគេផ្សឹកយើងថាអីទេនឹងពួកពេលជំនុំនោះយើងជាដាក់ព្រាបបានទេក្នុងប្រវត្តិរូបយើងដាក់តាមរបៀបរបបយើងធ្វើកុំឲ្យគេខឹងយើងបានដូច្នេះខ្ញុំត្រូវភូតថាឥឡូវខ្ញុំគ្មានពីណាផ្សឹកខ្ញុំទេខ្ញុំមកនេះ
nâng riệp rọp rạp chẳng bò dương đặc biệt của bạo bạ dương của ọt màn rùa dù đây chọc trong nông mòn thả kịp sắc kìa lô kìa ấy nâng hơi kìa mình đăng thả dương như thế đọc một thư vọt rút kìa mình đăng thả dương nâng buộc riêng đó nâng và thập sắc ấy nâng vượt miền biệt thôn thằng hò chẳng tế dương ọt đặc thông vọt rút mạng nâng tế đặc chia hạ biệt thả kịp đăng kịp sắc với ấy nâng chẳng kèm chìm riệp lục thiền chạc ra đây nhưng mà bà xem ở côn chẳng biết đây tha lô cả họ kề bên nó cả họ bàn rô đầu tiên vì lúc mà họ họ bàn đây bà xem ở côn tiện tôn tên năng tu nịt ti rồi bỏ lô lô bàn bình chè vì thằng đám chim sẻ phật mến lô tha lô chia trong phơi mà nẹt nước về đại lô mặt đỏ cọ pram khi trong xuống mình chạy bằng thêm thà cầu vì càng nghe đắm sló nếu bây giờ lộ thật nếu không có phạm nó lộ biên phương cách cả ếp xây tiết thế bạc nhóm thật đó cầu phạm tập bốn nhóm kỳ khuyên ôi dương phương ấy thì kỳ ôi tình châm môn châm tiên châm chrúc hay nâng xọm phư đàm phư tại đó cầu mô cái đăng chất dương riêng băng ban đôi khi thay riêng cái tục chất dương bán cái ao mô riệp chóm đam bài đam thầm lo từ tuột nhiều nừng hay khuyên càng như cầu bên tiêu để miền này phần năng hỏi đam bài thầm lo nhiều nhiều cái mau riêng và man năng lười dương là kết cú hay năng phục bài đôi khi em chơi bị bật đục thiên phần năng đúng không chơi phần năng bà sầm ở côn lục bên chợ pi khang đám thà lục mộc nơi cò prắm tại bầy khai tề hình chân lục ai bành chạy về lia đặt được lại pi kia bàn tết thà
ពេលវេលាដែលលោកចិញ្ចឹមជ្រូកដាំអំពៅហើយនឹងពេលវេលាដែលធ្វើចុងភៅហ្នឹងរយៈពេលពីគ្នាប្រមាណប្រមាណហ្នឹងជាពេលប៉ុណ្ណាប៉ុណ្ណាដែរក្នុងផ្នែកនីមួយៗ But khiom do chung chum riep prap chang mo dol khiom chum tie chum mon hai nang thai rasa doy tha tnai tnam nang dam pơ nung o ryak pel pahal chea krael khae dai tumrom ke tuk chat jeung ban ke oy bamra oy dam bai nung khiom riep rop prap kru chang mo men mo dol tha men ke oy thoe phliem te ka ngie awai ke dang tha ke tuk chat jeung tha jeung aich tha bangra ban trum trâu ban ke oy thung phoe chẳng thể một vùng ao dương nơi riệp trong một bốc ra sầm bay sầm cắt lục nhưng trong mình chẹp thì pê về lìa ta tá lục pê đại lục nơi chầm trụ chầm mòn chầm tiền nưng chỉ càng nghiền nơi không co pram nặng đáy rồi càng nghiệp xây thế ba được không co pram tại đây được không bore ra tại đây គេឲ្យចំតាំងវាបាទសូមអរគុណលោកអាចបញ្ជាក់ពេលច្បាស់លាស់បានទេថាលោកទៅចិញ្ចឹមជ្រូកហ្នឹងរយៈពេលប្រមាណខែទៅដាំអំពៅរយៈពេលប្រមាណហើយទៅធ្វើចុងភៅរយៈពេលប្រមាណលោកអាចបញ្ជាក់ការងារមួយៗដាច់ដោយឡែកពីគ្នាបានទេឬក៏ការងារហ្នឹងធ្វើក្នុងពេលតែមួយទាំងអស់តែម្ដង បាទ ខ្ញុំ ធ្វើ ការងារហ្នឹង chạy pel vía cái thà ca nghe mình top mình xóm chuyện mau pel và ta đâm pơ rư môi ao chấm nay sát chứ chuyện ao pel là đây ca nghe mình top xóm cái thà ca nghe mình top xóm và ca nghe đâm bay đâm tức ở nước Việt mù hai thông thêm bong đôi chân này thế là nó ca nghe mình top xóm bắn nước không bỏ ra cái tay rồi và chứng viên này thà ca nghe thằng ông nó cứ lục thôi không pel tại mũi tới chỉ mũi khnề ắt miền là cả bài chạy pel liệt khóc nhiệt tê vì ai khóc nhiệt không ngày nào mũi chẳng tới bàn tay kịch chỉ khai kịch ấy cứ ai thôi sọp khnề chẳng bên thế bạt sọp khnề thôi bạt sọp khnề chỉ mũi khnề còn là chạy pel liệt bà ông quân tiệt tông tới nâng ca nghe trong phử lúc ba mình chạy thà nè đam bái xếng hay miên nè hàng lượng một hộp nó xếng nè rô bà lại rồi có sạch trầy ấy nâng xếng lúc ai mình chạy thà cồm này mùi nâng miên mê cồm từ thua khó trơ đòi lại bị khí rưu mùi có thật nơi cồm cả cồm cồm rùm rồi bỏ ta chẳng ra nâng tay mà nè thế บาดខុសគ្នាតាមផ្នែកផ្នែករបស់គេអ្នកដាំបាយផ្សេងអ្នកបង្រើអ្នករៀបផ្សេងបាទអរគុណលោកអាចបញ្ជាក់ឈ្មោះអ្នកជាមេក្រុមនីមួយៗនឹងបានទេបាទខ្ញុំនៅចាំតែម្នាក់ឈ្មោះមន ដឹកចាំតែម្នាក់ទេក្រៅនោះខ្ញុំអត់ចាំខ្ញុំភ្លេចអស់នេះក្រុមអីដែរលោកអាចបញ្ជាក់បានទេក្រុមហ្នឹងខ្ញុំមិនដឹងបាទអត់ដឹកត្រីដឹកបន្លែដឹកម្ហូបអាហារទាំងអស់លើខ្ញុំចំណាំតែឈ្មោះមនម្នាក់ទេក្រៅខ្ញុំភ្លេចអស់ហើយមិនសូវចាំគេដែរគាត់អ្នកដឹកឬមួយក៏ជាមេក្រុមខាងដឹក គាត់ណាក់ដឹកគាត់ជាតកងឡានណាក់ដឹកដូចគេថាភោះភៀដឹកតាំងវាស្បៀងអាហារគ្រប់បែបយ៉ាងគេទេប្រាប់ទៅគាត់ទៅដឹកហើយយកមកបាទអរគុណដល់គាត់គង់ក្នុងលោកបញ្ជាក់ពីឈ្មោះតាចម្រើនថាជាមេផ្ទាល់របស់លោកលោកស្គាល់មេរបស់តាចម្រើននោះទៀតទេ បាទខ្ញុំអត់ខ្វល់
ខ្ញុំ អត់ ស្គាល់ ទេ អត់ មាន សួរ ដេញ ដោល ថា គេ គី មេ ណា ណា ប៉ុន្តែ គាត់ ដឹង ថា នៅ ក្នុង អង្គភាព នោះ មាន តា ចម្រើន ទេ អ្នក គ្រប់ គ្រង ក្នុង បរិវេណ បូរីកាឡា បាទ សូម អរគុណ លោក ដឹង ការ ងារ ប្រចាំ ថ្ងៃ របស់ គាត់ ធ្វើ អី ខ្លះ ទេ តា ចម្រើន បាទ គាត់ គ្រប់ គ្រង នៅ បរិវេណ បូរីកាឡា នោះ គាត់ គ្រប់ គ្រង តាំង ពី ពួក ខ្ញុំ ចាំង វា កម្មករ ទាំង អស់ នៅ នោះ គាត់ នៅ មើល ការ ខុស ត្រូវ នោះ នោះ តា ចម្រើន គាត់ នៅ ត្រួត ត្រា នៅ បូរីកាឡា នោះ គាត់ នៅ ក្រោប ប្រដាប់ ពួក ខ្ញុំ ពួក អ្នក ទាំង ឡាយ ទាំង ពួង ទាំង អស់ នៅ នោះ គាត់ គ្រប់ គ្រង ទាំង អស់ មក នោះ គេ ហៅ ប្រធាន មន្ត្រី បូរីកាឡា នោះ បាទ សូម អរគុណ តាកតង ពេល ដែល លោក រៀប មហូប លោក បាន បញ្ជាក់ អំពី ខាង ដើម ពី រឿង ភ្លក់ មហូប អី នេះ លោក អាច បញ្ជាក់ បាន ទេ ថា នៅ ពេល ដែល លោក ដាំ ស្ល រួច លោក រៀប ដួស ដាក់ ចាន ដៃ ឲ្យ គេ ហើយ បាន លោក ភ្លក់ ឬ មួយ ក៏ លោក ធ្វើ យ៉ាង ម៉េច លោក អាច បញ្ជាក់ បាន ទេ បាទ ពេល ខ្ញុំ ដាំ បាយ ហើយ អស់ ឆ្អិន រួច ស្រេច តាំង វា ម្ហូប អាហារ សម្ល អី នឹង បាន គេ ឲ្យ ដើរ ភ្លក់ សិន បាន គេ ដើរ ដួស ពី ក្រោយ ត្បូង យើង ឲ្យ យើង គេ ឲ្យ យើង ភ្លក់ សិន ភ្លក់ ក្នុង ឆ្នាំង ភ្លក់ ក្នុង ឆ្នាំង សម្ល ឆ្នាំង បាយ រួច បាន គេ ឲ្យ គេ មក ដួស រៀប ក្នុង តុក ឲ្យ គេ ហូប បាទ សូម អរគុណ លោក មាន ឆ្លើយ ប្រាប់ ទៅ គេ វិញ ពី រសជាតិ ម្ហូប ដែល លោក បាន ភ្លក់ នឹង ទេ ការ ពិត គេ អត់ ដែល សួរ ដេញ ដោល ទេ គេ មក គិត ថា គេ ហូប ទៅ ចូល ហូប គ្រឹប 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 ទៅ គេ អត់ មាន សួរ ដេញ ដោល ថា រសជាតិ ឆ្ងាញ់ ឆ្ងាញ់ គេ អត់ ដែល សួរ យើង ទេ ខ្ញុំ និយាយ ពី លោក ផ្ទាល់ ខ្លួន ឯង ដែល ភ្លក់ ម្ហូប ហ្នឹង លោក មាន ដែល ប្រាប់ ទៅ តា ចម្រើន ឬ ក៏ អ្នក ណា ដែល ជា អ្នក ទទួល បន្ទុក ទៅ លើ ម្ហូប ហ្នឹង ពី រសជាតិ ម្ហូប ហ្នឹង ទៅ គេ វិញ ទេ បាទ គេ មិន ដែល សួរ ខ្ញុំ ខ្ញុំ ក៏ មិន ដែល ប្រាប់ គេ ដែរ គេ គាត់ ថា ឲ្យ យើង យក ចិត្ត ទុក ដាក់ ចំពោះ ភ្ញៀវ ធ្វើ ម៉េច ឲ្យ បាន សម រម្យ សម គួរ ឲ្យ គេ ហូប ប៉ុន្តែ ខ្ញុំ មិន ដែល រីកា ទៅ ប្រាប់ គេ គេ ក៏ មិន ដែល សួរ ខ្ញុំ ដែរ អញ្ចឹង បាន ថា ពេល នោះ គេ ទទួល ខុស ត្រូវ ឲ្យ យើង ទទួល ខុស ត្រូវ ហើយ បើ ថា ឆ្ងាញ់ ឆ្ងាញ់ ក៏ គេ លើ យើង ទាំង អស់ ប៉ុន្តែ គេ មុន នឹង ដួស យក មក រៀប ចំ គេ ភ្លក់ សិន ឲ្យ ខ្ញុំ ភ្លក់ សិន តាំង ពី សម្ល បាយ ហូប អាហារ គ្រប់ មុខ គេ ឲ្យ ខ្ញុំ ភ្លក់ សិន បាន គេ ដួស យក មក រៀប ចំ មក រា ភ្ញៀវ បាទ សូម អរគុណ Sorry council you realize this is not about nice tasting food but about poison នេះ មិន មែន និយាយ អំពី ការ Frankly I don't quite get where the question is going មក ការ ដាក់ ថ្នាំ ពុល ទេ មែន ទេ ខ្ញុំ ស្ដាប់ អត់ តាន់ ច្បាស់ តែ លោក ចង់ និយាយ ពី ការ ភ្លក់ អាហារ ក៏ និយាយ ពី ការ ដាក់ ថ្នាំ ពុល មិន មាន ព័ត៌មាន ពី ការ ដាក់ ថ្នាំ ពុល ទេ គឺ និយាយ អំពី ការ ភ្លក់ ម្ហូប អាហារ ក្រែង លោក បង្ការ មាន ថ្នាំ ពុល ដូច្នេះ វា ខុស គ្នា អញ្ចឹង បើ ខ្ញុំ ចង់ សួរ បញ្ជាក់ ពី បញ្ហា នេះ ហើយ ខ្ញុំ គិត ថា សំណួរ របស់ ខ្ញុំ ច្បាស់ លាស់ ហើយ ចំណុច នេះ បើ ចង់ ឲ្យ ខ្ញុំ សួរ បញ្ជាក់ ចំណុច ណា ទៀត អាច អញ្ជើញ មាន ប្រសាសន៍ បាទ បាទ អរគុណ លោក ប្រធាន លោក សាក់សី ខ្ញុំ សួរ បន្ត ទៀត លោក អាច បញ្ជាក់ បាន ទេ រយៈ ពេល ពី លោក ភ្លក់ លោក ដើរ ភ្លក់ គ្រប់ ហើយ ហើយ ពេល ដែល គេ ដួស នោះ រយៈ ពេល ប៉ុណ្ណា ដែល ខុស គ្នា ប៉ុណ្ណា ប្រមាណ នាទី បាទ ខ្ញុំ ឆ្លើយ ឲ្យ តែ យើង បាន ដាំ ឆ្អិន រួច សប គ្រប់ ហើយ នឹង យើង ភ្លក់ ហើយ គឺ គេ នៅ អែប នោះ គេ ដឹង យើង ភ្លក់ ហើយ គេ ដួស ហ่ะ គេ យក ទៅ ប្រើ យក ទៅ ដាក់ ក្នុង ផ្ទះ បាយ ហ่ะ ឲ្យ ភ្ញៀវ ហូប ដូច្នេះ ទេ អត់ មាន យូ ទេ គាត់ ថា យើង ឆ្អិន ហើយ យើង ភ្លក់ ភ្លក់ ហើយ គេ ដួស ចាត់ ចែង តាម ដំណើរការ របស់ គេ ហ្មង
Look, I've been chia mok mo hope the lok plu nang mean mo hope say clate. But mo hope you say, mo hope chan that I'm lost week at all. I eat the sock. Lay side true. Side tray. We are confident that that's week at all the coon. Ngày nay từ cuốn tới ngày nó quay cả đâu hồi lo đi trai tới trai cả luôn cầm đăng ký đặt màu cái nát được kiểm tra đăng ký pin đấy cái đặt màu ấy trai sạch ấy hộp hay sạch chụp đấy đặt màu đăng đặt cái loại nát ở nơi thưa cái loại nung thế vậy đây kiểm khơi cứ chấm ba trầm năng màu ăn là khơi thưa cái loại nung thế sạch cô sạch chụp ấy ăn miên đấy ăn miên thưa cái loại nung thế thưa để đăng ký thưa về cái loại nát cái đặt màu nung làm mấy đặt ở dược lo đam mừng Bà sống ở cùng trong trang xua bình chạy lộn mùi xung nua tiết tiệt tôi trong lệnh đi. Bên lời lộn lụa mà hộp từng ổn nâng lộn miền cà phê khai ấy thế. Bà trong phê lộn mà đoàn trong phê khai bử khuôn này. Bử khuôn trong thạc cái phong sầm lập dơ đang mang cái ổn lụa. Rư mùi giang mây. Cái ổn lụa hơi bao giờ mình lụa cứ nơi tại cùng ấy khuyên anh à cốt từ một khuyên này đi thế cứ dùng khăn cứ cái ổn lụa bộ môn là ngọc nhớ ổn ngọc dương môn chẳng khuyên phây bà rộm phây phụi phụi khăn mà vì luôn bọn chế tại thư tam tầm nào ca cái ổn lụa ta bà xin mô cún mấy bánh lô phây khai trời kê xâm lập lô đòi xa cả lụa đi thư vĩnh bà khem phây khai đã xa thay dương mưa mình khơi dương mình đăng cái miền nạn nam muôi cái vùng pull hơi cái thưa bắp dương cái thưa dương slap cái vai dương cháo rồi phây prui rom chỉ nick chỉ cao cái miền pê thùng này đây phây chạy được phây prui khai cái trong tầm lập dương cái thưa dương ngóp ở dương phụ tới ngóp chẳng tới khem phây lô bọn này chạy được phây tới chạy được rui luôn tới bà sống ở cún chúng ban này tha tăng pì lộc lụa mò hôm nâng nơi thưa ca nơi cò pram nâng rồi hốt đò chọc càng nghĩa mình đại miền cả nơi nào môi tiệt tô nâng mò hôm bồi thế chẳng bên thế bà ở đại miền mò hôm ấy pull đò phiêu thế được tê ở miền pull ở miền pa pull đấy bà tiệt tông nâng mỏ hộp ở há lục lại bị bực mình mà đòn hái tại đôi chiều mình sơn cho bác nhưng trong xu mình chạy bằng thám tiệt tông lục như vậy thà nửa bề đài lục riệp ở há ao từ nhẹ đài mậu riên nửa ruột hái cầm lục bàn hộp bài cày kỳ trong trong xu lục mình chạy thà ta cả hộp bài cày kỳ rồi bỏ cầm lục cầm trong phơi nắng bài đại kê nhằm xóa lỡ rưu có miên trầm nạy đại lô đua tục ruột bùa hai bàn lô từ tuôn tiền hà thường ổn nốt. Bạt hộp bài đại lô phía nâng cao phía nâng cư bài dương đua bì chân ngọt ổn nơ tông thầm lo tông bài đối chân này đại lô kê dương ngọt đại lô hộp tê thầm rạp dọa chú bài sọt bên ông bà mô lìa ở chú rục xì tại bài dương được sọt trong chân năng trong chân năng thầm lo chân năng bài cứ dương bộ buộc này hộp tư nâng nạ trong phơ nâng hộp cõi kê nâng tại bài vừa nơi mình tại đây là kê đấy bài tại đây là kê cứ thầm đặt tục ở chú rục và xâm ổ cún chạy tông tôi nâng trong lần này đá cứ ai cả xa y bay rồi đọc rộng bốn lơ mà phải bấy chạy bấy chạy xam sợ rộng bốn chia sẽ khai cam rộng bó lốt trong chùm lợi lịch mà phải rộng mối lột bàn bình chạy tha xong đọc sống nơi bồ rây cây lá cứ lẹ khăn ca nghĩa nâng mà hộp á há thoa mặt đà xong chọc cả đọc sống trong trong xua lột bình chạy tha ta lột nơi quam trô trong lần này đá thế
But slap a thought, man. But Okun, Akyum Jetun, look ban slow in the Knongs Akai camera bolo, I guess I am and Ban Minita, let Khan Kang ear, Nung Mahoba, Nug Boregala, Jiggle and I look to a garden to Tom Date. Akyum Suta, Ta look. Control tha lek khan ka ngia nang mohop aha thomada anjeng chi ka tram trou dai ru te lok aich banchak man te bat panha bamrau phieu nang ka ngia khom ruh nou nong khom at baich at baich at man control te doichnai te khom at mien chue cheak te lue puok vie te pan te chai control ruh nou chai ra nou te tae lok sak sai lok sdap samnu khom aich ban Nhi chia xong đây rồi bỏ lộp để lộp dây thà lẹ khăn ca nghĩa hơi nâng mà hộp à hà nơi bộ rây cây lá chia thò mặt đà. Bà này thà mình miên ở với lũng bạ lũng bân xong rạp lộp tê. Ta lộp nơi bà căn chùm hôn chăng tê. Bạt khi em nơi bà căn chùm hôn bà năng chạy xa đây bà năng. Miên ơi khô phí năng tê khi em nơi bà căn chùm hôn. Ba sum ok kun lok sa sai lok pathean khiem os samnua sum ok kun ba ok kun ong jom reh ok kun lok sa sai samnaka sdap takhai kam bos lok knong thana chea sa sai rohot dol pe ni ban dol ti banchop hai sakhai kam bos lok nang aich ruom bhiek ktien knong ka rak svai ro ka pat nang reung krai ni kalai ni lok aich vel tralop te kan romneu than reu ko ko dau na dai lok mien bomnong chong teu ban hai sum lok mien sokkhapheap lo chuop tae tamnang lo ban sdei sok dei chamraen បាទជាបន្តទៅនេះអង្គជំរះនឹងធ្វើតាមដំណើរការស្ដាប់សក្ខីកម្មដើមដំណឹងរដ្ឋមន្ត្រីទី C CCP 235មុននឹងចាប់ដើមស្ដាប់សក្ខីកម្មដើមដំណឹងរដ្ឋមន្ត្រីរំនេះអង្គជំរះគាត់មកថាដើមដំណឹងរដ្ឋបពវិនីរំនេះត្រូវបានស្ដាប់ចម្លើយនៅក្នុងកិច្ចស៊ើបអង្កេតដែលកំពុងដំណើរការនៅក្នុងក្រុមរឿងផ្សេងសាជាក្រុមស៊ើបអង្កេតអន្តរជាតិបានកំណត់ដើមដំណឹងរដ្ឋប វិនិយោគនេះស្ថិតនៅក្នុងក្រមកនៃក្រមទាំង3ប្រភេទនៅក្នុងអនុសារណៈរបស់ខ្លួនឯកសារ E បីរយដល់9/35ហើយបានស្នើថាដើមនឹងរដ្ឋបវិនិយោគនេះគួរប្រើរហស្សនាមក្នុងគោលបំណងការពារនៅភាពសង្កត់នៃកិច្ចដំណើរការស៊ើបអង្កេតអង្គជំរះយល់ឃើញថាវិធានការមានកម្រិតបែបនេះគឺត្រឹមត្រូវសមស្របតាមករណីជាក់លាក់បែបនេះហើយការបង្កប់នេះគឺត្រូវធ្វើឲ្យមានតុល្យភាពគ្នារវាងតម្រូវការនៃ សាធារណភាពនៃការសហនការជាមួយនឹងភាពការពារសុចរិតភាពការងារស៊ើបអង្កេតហើយអង្គជំរះសូមរំលឹកភាគីសូមឲ្យគោរពតាមនៅក្នុងឯកសារ E 219/7ក្នុងការប្រើប្រាស់ឯកសារដាក់បង្ហាញនៅក្នុងសំណុំរឿងពីរសំណុំរឿងផ្សេងមន្ត្រីរដ្ឋបាលការអញ្ជើញដើមរងរដ្ឋនីតិ TCCP
Yes, Mr. President, very briefly. បាទខ្ញុំតំណងជាមិនខុសទេព្រោះខ្ញុំអានអក្សរហើយជាទូទៅនឹងថោថម្មតាភាគីទាំងអង្គខ្ញុំរះផងគឺប្រើប្រាស់ហៅលោកតែក្នុងនាមលោកដើមម្ដងរដ្ឋបពវេនីប៉ុណ្ណោះអញ្ចឹងសូមលោកយល់ថាអង្គខ្ញុំរះនឹងមិនអនុញ្ញាតឲ្យភាគីពាក់ព័ន្ធរួមទាំងចក្រមនៃអង្គខ្ញុំរះខ្លួនឯងប្រើនៅនាមត្រកូលនិងនាមខ្លួនរបស់លោកជាសាធារណៈនៅក្នុងសម្ណការនេះទេហើយមន្ត្រីរដ្ឋបាលការយកឯកសារ ដើមរងរបស់នេះហើយតទៅនេះអង្គខ្ញុំរះសូមឲ្យលោកបញ្ជាក់អំពីអត្តសញ្ញាណរបស់លោកដែលមាននៅក្នុងឯកសារ E3/97មានលេខឯកសារ EON ជាភាសាខ្មែរ 01043 83និងមិនមានជាភាសាបារាំងទេ សូមលោកដើមរងនេះពិនិត្យមើលកន្លែងដែលមានហាយឡាយពណ៌ទឹកក្រូចថាតើនាមត្រកូលនាមខ្លួនរបស់លោកសញ្ជាតិថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតមុខរបរឈ្មោះឪពុកឈ្មោះម្ដាយឈ្មោះប្រពន្ធនិងចំនួនកូនរបស់លោកពិតជាត្រឹមត្រូវដែរឬទេការសរសេរនោះលោកពិនិត្យមើលមើលហើយដើមរងនេះគាត់ទៅឆ្លើយថាព័ត៌មានតែនេះពិតជាត្រឹមត្រូវឬក៏មិនត្រឹមត្រូវតាមចំណុចណាបានហើយដើមរងនេះមិនបាច់បញ្ជាក់ឲ្យបានច្បាស់លាស់ទេគ្រាន់
But don't tell him. បាទអរគុណហើយលោកដាំនឹងរនីអង្គជំនះក៏អញ្ជើញមកផ្ដល់តិក្កកម្មថ្ងៃនេះក្នុងឋានៈជាដើមនឹងរដ្ឋរនីក្នុងកិច្ចដំណើរការចំពោះមុខអង្គជំនះដូច្នេះហើយចុងក្រោយបងអស់នៃការផ្ដល់តិក្កកម្មរបស់លោកលោកអាចមានសិទ្ធធ្វើសេចក្តីថ្លែងរៀបរាប់អំពីស្ថានភាពទុក្ខសោកវេទនានិងស្ថានភាពអន្តរាយដែលកើតមានឡើងចំពោះលោកនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប្រសិនបើលោកមានបំណងធ្វើដូច្នេះហើយការនេះអង្គជំនះនឹងរំលឹកលោកថាជាថ្មីម្ដងទៀតនៅចុងក្រោយបងអស់នៃការផ្ដល់តិក្កកម្មរបស់លោកហើយក្នុងឋានៈក្នុងការសួរដេញដោសាក់សៃដើមដឹងរដ្ឋបពវិនិយរូបនេះអនុវត្តតាមបទបញ្ញត្តិនៃវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វិធីការជូនទៅសហមន្ត្រីក្នុងមុខតំណាងដើមដឹងរដ្ឋនេះសួរដេញដោដើមដឹងរដ្ឋបពវិនិយរូបនេះមុនពីគីរទេទៀតនៅរឿងក្តីសហមន្ត្រីក្នុងមុខរួមទាំងថាប្រញ្ញាមានរយៈពេល2វគ្គនៃថ្ងៃសកម្មការក្នុងការសួរដេញដោសាក់សៃរូបនេះសូមអញ្ជើញបាទសូមរုပ်លោកប្រធានលោកសីចៅក្រមមេធាវីនៅមុខសូមប្រទេសសិទ្ធជូនលោកមេធាវីវ៉ែនពៅដើម្បីសួរសំណួរទៅដើមដងរដ្ឋវិនិយរូបនេះហើយខ្ញុំជាឱកាសនេះក៏សូមជម្រាបលោកប្រធានផងដែរថាដើមដងរដ្ឋវិនិយប្រហែលជាត្រូវការទៅបន្ទប់ទឹកញឹកញាប់សូមអរគុណលោកប្រធាន
បាទអរគុណហើយអញ្ចឹងជាការព័ត៌មានល្អមួយដែលមិនដឹងរាប់រំនេះបើសិនថាលោកមានថាគិតថាលោកត្រូវទៅទៅទៅបន្ទប់ទឹកទឹកលោកកុំអល់អាយអីលោកអាចជម្រាបមកយើងសូមទៅបន្ទប់ទឹកយើងនឹងអនុញ្ញាតភ្លាមណាបាទហើយអញ្ចឹងអនុញ្ញាតតាមការស្នើសុំសូមអញ្ជើញលោកមន្ត្រីវ៉ែនពៅ សូមគោរពលោកប្រធានសូមគោរពលោកស្រីចៅក្រមនិងអង្គសាវនាការទាំងមូលខ្ញុំរៀបសួរពូដើមមិនដឹងរដ្ឋនេះខ្ញុំក្នុងនាមជាមេធាវីដើមមិនដឹងរដ្ឋនេះនិងជាមេធាវីផ្ទាល់របស់ពូខ្ញុំមានសំណួរមួយចំនួនដែលត្រូវសួរពូនៅពេលនេះដែលពាក់ព័ន្ធទៅនឹងបទពិសោធន៍របស់ពូដែលពូបានឆ្លងកាត់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យសំណួរដំបូងរបស់ខ្ញុំដែលសួរពូនៅពេលនេះខ្ញុំចង់សួរពូថាតើ មុនថ្ងៃ7273តើពូនៅឯណាហើយពូធ្វើការអីដែរបាទខ្ញុំសូមគោរពលោកតុលាការទាំងអស់នឹងមេធាវី នៅក្នុងរយៈកាលឆ្នាំ1970ខ្ញុំបានបួសជាសាមណេរនៅវត្តជ្រាបក្នុងភូមិអូរឹមជែកឃុំរោមស្រុកបន្ទាយមាសខេត្តកំពត ហើយបួនោះគឺនៅក្នុងវត្តជនបទតំបន់ប្រទុងប្រទៀងរវាងរបបសាធារណរដ្ឋលន់នល់ហើយនិងរបបអង្គការបដិវត្តន៍បាទសូមអរគុណពូថាពូបួសថាតើពូបួសរហូតដល់ពេលណាមានហេតុការណ៍ឯកើតឡើងចំពោះពូទេឬក៏ពូបួសរហូតបាទ កំពុងតន់ចាំបើមីក្រូហ្វូនឲ្យសញ្ញាភ្លើងក្រហមសិនណាដើម្បីឲ្យសម្លេងរបស់លោកចូលទៅប្រព័ន្ធចែកចាយសម្លេងហើយជាពិសេសទៅអ្នកបកប្រែដើម្បីបកប្រែភាសាបរលោកទៅជាភាសាបារាំងនិងភាសាអង់គ្លេសមួយភាសាផ្សេងទៀតណាដល់ពេលឆ្នាំ1971 កងឈ្លបរបស់អង្គការបដិវត្តន៍គេបណ្ដេញឲ្យផ្សឹករួចគេចាប់បញ្ជូនខ្ញុំឲ្យទៅធ្វើកងទ័ពរបស់អង្គការបដិវត្តន៍ពូអាចបញ្ជាក់បានទេនៅពេលដែលគេផ្សឹកពូនោះថាតើពេលនោះពូមានអាយុប្រហែលប្រមាណឆ្នាំដែរនៅ ប្រហែលជាអាយុ15ឆ្នាំបាទសូមអរគុណថាតើពេលគេផ្សឹកពូនៅវត្តនោះគេផ្សឹកលោកទាំងអស់នៅក្នុងវត្តនោះឬក៏ផ្សឹកតើមានលោកប្រមាណអង្គនៅក្នុងវត្តពេលផ្សឹកនោះពូចាំបានទេបាទបាទគេផ្សឹកទាំងអស់លោកមិនតែវត្តនឹងវត្តណាដែល កងឆ្លួបអង្គការបដិវត្តន៍ចូលដល់គឺទៅគេផ្សឹកយ៉ាងបាទសូមអរគុណនៅពេលដែលគេផ្សឹកពូហើយតើគេបញ្ចូលពូទៅក្នុងឲ្យពូឈើកងទ័ពនៅក្នុងកងពលឬក៏វរៈសេនាតូចឬវរៈសេនាធំដាក់ណាដែរពូចាំបានទេពេលនោះបាទចាំបានទាំងអស់នៅចាំបាន ក៏លោកគឺគេបញ្ជូនខ្ញុំគឺទៅនៅចន្លោះផ្លូវជាតិលេខ4លេខ5សម្រាប់ភូមិខ្ញុំយល់ហើយនៅក្នុងកងពលទី1កងពលធំទី1វរៈសេនាធំ16ហើយខ្ញុំរស់នៅក្នុងវរៈសេនាតូចលេខ108បាទបាទសូមអរគុណពូអាច
ខ្ញុំអត់ដឹងថាកងពលលេខ 1 ពូឬស្ថិតនៅតំបន់ឬក៏ភូមិភាគណាដែរនៅពេលនោះ ពេលនោះគឺបានន័យថាកងពលទី1នោះក៏បង្កើតជាដំបូងបាទដំបូងរបស់នៅក្នុងបាទខាងខ្ញុំដឹងថាចន្លោះផ្លូវជាតិលេខ4លេខ5នៅក្នុងប្រតិបត្តិការនៅក្នុងផ្លូវជាតិលេខ4លេខ5ហើយក្នុងក្រុងភ្នំពេញបាទតែប៉ុណ្ណឹងតែមិនដឹងថាកង ពីយកនេះដីអីអត់ទេបាទអត់ដឹងទេគាត់ដឹងថានៅកងពលទី1ហ្នឹងបាទសុំអរគុណតើកងឯកភាពពូឈោជើងនៅផ្លូវជាតិលេខ4លេខ5នោះពូអាចបញ្ជាក់បានទេតើនៅថ្ងៃរំដោះ17មេសាឆ្នាំ1975នោះថាតើពូបានចូលរួមប្រយុទ្ធជាមួយខាងនឹងគេវាយចូលទីក្រុងភ្នំពេញដែរទេបាទ នៅ ចុង ឆ្នាំ 1974 គឺ ថា អង្គការ បាន រៀបចំ ឲ្យ មាន ការ វឹក ហាត់ ក្បួន យុទ្ធសាស្ត្រ ដើម្បី វាយ ក្រុង ភ្នំពេញ ផ្ដាច់ ព្រាត់ នៅ ដើម ឆ្នាំ 1975 ជាប់ពាក់ព័ន្ធនឹងថ្ងៃ 17 មេសាឆ្នាំ 1975 ថាពូចូលរួមប្រយុទ្ធនឹងនៅច្រកខាងណាដែរចូលវាយចូលទីក្រុងភ្នំពេញពូនៅពេលនោះគឺខ្ញុំមុខសញ្ញារបស់ខ្ញុំនៅថ្ងៃ 17 មេសានោះគឺនៅឈួរជើងនៅពោចន្ទង់នឹងតែម្ដង សូមអរគុណពូអាចបញ្ជាក់បានទេនៅថ្ងៃវាយចូលទីក្រុងភ្នំពេញនោះតើពូមានតួនាទីអីនៅក្នុងជួរកងទ័ពនោះដែរបាទមកតនខ្ញុំគឺជាប្រធានក្រុមពិសេស សម្រាប់សើបការនៅក្នុងយមភូមិគឺចាំនៅវិរៈសេនាតូចលេខ108ហ្នឹងបាទសុំអរគុណពូអាចរៀបរាប់បន្តិចទៀតបានទេពាក់ព័ន្ធនឹងថ្ងៃ17មេសាឆ្នាំ1975ថ្ងៃរំដោះនោះថាតើពូចូលមកតាមច្រកពូចន្ទង់នោះពូបានឃើញហេតុការណ៍អីខ្លះចំពោះការវាយប្រយុទ្ធគ្នានោះពូអាចរៀបរាប់បានខ្លះទេ ក្នុងពេលដែលចូលវាយលុកចូលរំដោះថ្ងៃ 17 មេសាហ្នឹងគឺនៅខ្ញុំចូលទៅដល់ពោចន្ទង់ម៉ោងប្រហែលជា 6 កន្លះ ព្រឹក ម៉ោង 7 ទៅដល់កន្លែងហ្នឹងហើយក៏នៅពួកទាហានលន់នល់ទាហានជើងអាកាសហ្នឹងគាត់រៀបចំ មានទីហានស្រីស្រីខាងពីឡាត់នៅគេរៀបចំបាច់ផ្កាដើម្បីទទួលពួកមិត្តដែលចូលទៅនឹងបានហើយបន្តមកក៏ម៉ោងប្រហែលជា 9 ទៅ 9 ជាង 10 បានមេបញ្ជាការកងពលមកដល់គឺដូចជាតមុកស៊ូស៊ីមេតហើយនឹងមាសមុតហើយនឹងមកដល់ដល់គេក៏ចាប់ដើមបញ្ជារឿងអ្វីផ្សេងៗទៀតខ្ញុំក៏មិនបានអើវល់ទៅតាក់ទងរកបងប្អូននៅកន្លែងនោះដើម្បីប្រាប់ទៅពួកគេឲ្យ ដកខ្លួនចេញពីទីនោះបាទ
តើពូមានឃើញហេតុការអីកើតឡើងទេនៅថ្ងៃនោះនៅនឹងតារាងយន្តហោះពូចន្ទងនោះចំពោះទៅហ៊ានអតីតធានលន់នល់តើពូថាយកផ្កាមកទទួលឬក៏យ៉ាងម៉េចពូសង្កេតឃើញយ៉ាងម៉េចដែរបាទគុំអត់តន់បាទតន់ nó pel chôl đó pô tông nó pel nó khơi tha miền ri kia vô bạch ca mô đâm bay tự tuol miền cái chi chim nè ọp ọ sa tô chi muội con tọp của hong ca bạt vọt nưng bản tại miền mình một chim nuôn trong con tọp nưng nè khá cứ miền ca chết à cơ ខ្លាំងណាស់ហើយវាតបឬក៏ទាញផ្កាបោះបោកចោលអីចឹងទៅហើយវាភាសាអក្រក់ក្រក់តែដោយឡែកខ្ញុំមួយគឺខ្ញុំដឹងថាខ្ញុំពិបាកនឹងនិយាយណាព្រោះអីពូមួយចំនួនគឺថាមកដល់ពេលនោះគឺទាញលន់នល់គេមានស្រាមានអីឲ្យផឹកស៊ីចឹងទៅបាទហើយពួកមិត្តកំពុងឲ្យអត់ចឹងវាចូលផឹកហើយផឹកហើយក៏មានហើយឲ្យទាញលន់នល់ប្រមាណទាំងអស់អ្នកបើកយន្តហោះអ្នកស្អីនៅក្នុងហ្នឹងគឺមកអង្គុយមកកន្លែងបដងគ្នាដើម្បីចាំទទួលអង្ការអាហ
ຈັ່ງເຮົາຈະຕ້ອງຈັດຕັ້ງຄະນະກໍມະການຕົວຕົນອັງການນີ້ຄືມີຢູ່ຕຶກນາເດຜູ້ມີດັງເດບາດ បាទសូមអរគុណមុននេះបន្តិចពូបញ្ជាក់ថាពូពេលមកដល់ពូជាតោនោះពូព្យាយាមទៅរកបងប្អូនពូតើតើពូអាចបញ្ជាក់បានទេតើបងប្អូនពូជាអ្នកណាឯគាត់ធ្វើការអីនៅក្នុងតារាងយន្តហោះហ្នឹងបាទ បាទ ខ្ញុំ អរគុណ មេធាវី ដបាន ចំណុច នេះ គឺ ខ្ញុំ គឺ មាន ពាក់ព័ន្ធ ជា ច្រើន បញ្ហា ទិហេន នៅ ពេល លោក បង បង្កើត របស់ ខ្ញុំ ម្នាក់ គាត់ នៅ ជា ពីឡុត ជា អ្នក បើក ធម្ម ភេកជ្ជៈ អេលីកូ ឬ ធម្ម ភេកជ្ជៈ ចំបាំង ខ្ញុំ ក៏ ស្វែង រក រួតទៅក៏ជួបមានបងប្អូនគាត់មានមិត្តភក្តិគាត់នៅពីរបីអ្នកនៅហ្នឹងពេលលោកខ្ញុំប្រាប់ថាបងអើយដោះក៏អោសំលៀកបំពាក់យន្តហោះហ្នឹងចេញឲ្យអស់ហើយបើគេសួរថាបងធាក់ចុះខ្លោថាអីចឹងទៅបងឯងចេញពីទីនេះខ្ញុំជូនឲ្យរួចផុតពីបងហើយបានមិត្តភក្តិគាត់បីអ្នក ពីរអ្នកបីអ្នកនឹងគាត់នឹងនាំគ្នាចេញទៅដល់ក៏ឲ្យវាពាក់ឲ្យស្លៀកខោស៊ីវិលធម្មតាឲ្យទៅតាមក្រុមគ្រួសារស្រុកកំណើតនៅណាទៅនឹងវិញទៅហើយគេសួរថាយើងខ្ញុំជាកម្មករជាអីចឹងទៅបាទហើយគាត់ចឹងទៅ
ខ្ញុំចង់បន្តសំណួរទៀតពាក់ព័ន្ធនឹងក្រោយពេលលោកពូបានដែលក្រោយ10-7មេសាចិត្ត5នោះពូរស់នៅភ្នំពេញបានដល់ពេលណាហើយមានហេតុការអីទេចំពោះកងឯកភាពពូឬក៏ចំពោះពូផ្ទាល់បាទអត់តនខ្មៅអត់តនបាទហើយជាថ្ងៃ30មេសាហ្នឹងខ្ញុំកងវរៈសេនាតូចលេខ108របស់ខ្ញុំទៅអង្គការបញ្ជូនឲ្យទៅក្រុងកំពង់សោមអឺទៅក្រុងកំពង់សោមបាទអញ្ចឹងបានន័យថាប្រហែលជាថ្ងៃ30ខែមេសាឆ្នាំ1960ហ្នឹងគេបញ្ជូនទៅក្រុងកំ
សួរឡើងវិញលោកប្រយ័ត្នប្រយែងលោកមេធាវីសួរទៅក៏លោកឮលោកនៅចិត្តឮតែម្នាក់ឯងទេពាន់ផ្សព្វផ្សាយរួមទាំងស្ថាប័នទីណាជន់អត់ឮចម្លើយផងដោយលោកសួរទំនួលទី 2 ទៅវាមិនដឹងថាទៅដល់កំពង់សោមតាមវិធីណាខ្ញុំសូមសួរពូម្ដងថាតើក្រោយមកបាទគេបញ្ជូនពូទៅកំពង់សោមនៅពេលណាពូអាចចាំបានទេ ខ្ញុំបញ្ជាក់ថ្ងៃទី7ខែមេសាហ្នឹងថ្ងៃ30ហើយគេបញ្ជូនទៅក្រុងកំពង់សោមតាមរយៈរថយន្តCMC តាមរយៈរថយន្តCMC ហ្នឹងអញ្ចឹងបានថាកងឯកភាពបានថាកងពលបានកងវរៈសនាធម 100 80លោកទាំងមូលឪពុកទាំងមូលគេបញ្ជូនទៅទីនោះបាទគេបញ្ជូន600វរៈសេនាតូចគ្នាប្រហែលជា400ទៅ500នាក់បាទសូមអរគុណតើនៅកំពង់សោមនោះគេផ្ដល់តួនាទីឬការងារពូឲ្យធ្វើអីខ្លះនៅកំពង់សោមពេលគេបញ្ជូនបាននៃកងវរៈសេនាតូចពូទាំងមូលទៅទីនោះបាទ នៅ ពេល ដែល គេ បញ្ជូន ទៅ ដល់ ហើយ កង វរៈ សេនា តូច លេខ 108 នោះ គឺ បាន ន័យ ថា អង្គការ ជា រំសាយ បាទ រំសាយ មួយ ចំនួន ដូច ជា រូប ខ្ញុំ នឹង ក៏ ត្រូវ គេ បញ្ជូន ទៅ កង ជើង ទឹក សមុទ្រ បាទ ជើង ទឹក ឯ មួយ ចំនួន ទៀត គឺ មិន ដឹង ថា ទៅ ណា មក ណី ទេ បាទ បាទ សូម អរគុណ ពូ ថា គេ បញ្ជូន ពូ ទៅ ខាង កង ជើង ទឹក សមុទ្រ ថា តើ គេ ឲ្យ ពូ ទៅ ឈរ ជើង នៅ នឹង កំពង់ ផែ ណា មួយ ឬ កោះ ណា មួយ ដែរ ឬ ក៏ នៅ ក្នុង កំពង់ សោម នឹង តែ ម្ដង បាទ ទៅ នៅ ក្នុង ជើង ទឹក គឺ នៅ តែ ក្នុង សមុទ្រ នៅ លើ ទូក ធំ មាន ចាប់ អាវុធ ដើម្បី ការ ពារ ដែន សមុទ្រ ពី ចោរ សមុទ្រ នឹង លួច អូស ត្រី លួច អី ហើយ នឹង ទាហាន រដ្ឋាភិបាល ថៃ ទាហាន យួន អី នឹង គឺ បាន ប៉ះ ទង្គិច គ្នា ជា បន្ត បន្ទាប់ អស់ រយៈ ជា ខ្ញុំ នៅ ក្នុង នោះ ប្រហែល ជា 5 ខែ នៅ លើ ទូក បាទ បាទ សូម អរគុណ តើ មាន ហេតុការណ៍ អី ទៀត ទេ ក្រោយ ពេល ពូ នៅ លើ នៅ ខាង ជើង ទឹក នឹង នៅ កំពង់ សោម បាន 5 ខែ ហ្នឹង តើ មាន ហេតុការណ៍ អី កើត ឡើង ដល់ ពូ ទៀត ទេ
nấu nong pê lô kê hào tam vật sự tẹt tuông ôi cái nhom màu vật chung và vật chung nấu có sạch đó là pê cái nhom mở đó nhóm yên về thân như thế sao mình nhẹ vì nè cái nhóm nhóm đó là cái chung cầm lường chung cái nhóm rùa rùa bầm ra nằng mong thật người ta à mê cầm lường đấy bản thân đó về lúc cứ nghe cái tràng cái nhóm tại vì nè chẳng cái nhóm tự đạo vượt rối cái vô cái nào mà đó đại đại cái nó đại đại nhầm chẳng pi ông người đã giống cái đình trên nơi được xa bỏ thêm chắc mà này thật cái hào pu mà cọ sải cứ cái chà pu bà ta ta pu đăng thanh niên na này chà pu hay cào mà miên hạt cài cào làng chụp pu tiệt bà mà tuần nó pe lúc mình men chập từ lúc khi ông tới chập chùm luôn buồn nè vô từ lơ cặp pal thông mùi là cặp pal thông miền đồng phơi chọn ấy rằng cái chọn sai phơi đầm bay xuôi chùm lại cho tập can thà chia khăm ăn chia ấy bằng cọp ấy có pe lúc khi ông sau cái chọn sai phơi rồi kề và ôi cái xưa tấu khi nhom bắt sẽ nhom thợ đằng ấy tưởng ở rương vậy khi nhom đằng tai pi cá cù rục ong cá tăng pi na bên ấy mà nhom đại miền và chăng chỉ mui ong cá phải đi vào bàn tê về lúc cứ khơi thà ruột luôn chìm luôn bay nè chẳng ru khi nhom hay nó bầm mũi nè thiết cứ trâu cái bẩn trôi tổ khăn ông khlup tụ bạt đâu mình đang thật tội nè đấy hay lúc khi ông chuẩn bị nè cái bẩn chún ôi tổ thưa cá nghĩa chia từng ngón nâu khai cọc công nâu tì ruộng khai cọc công cứ nâu ruộng chặt trái khò hay còn tổ đòi lại nó mềm mềm tại lúc khi ông thấy mềm khnhiê chả ăn ta tiệt để trâu chia con chọp mà nẹt đầy cái trâu rụm sai nó còn nâu chọp nó tì nông đầy và cái bằng khom mọi thưa ca thưa spiền thưa thân nói đòi miền con ca pìa đậm bòn đậm muối để lấy khai đậm bòn cái nước chú mùa ròn đi đây đầy cái miền con ca pìa phụ khi nhông nâng rồi cái thưa ca chẳng giúp chẳng ngay hà có cái mình đây rồi hộp cục tròn đây hay có chia bàn to có đỏ bạch khuôn chia bàn to nấu nia phải hay chia xàm xài sập nẹ nấu xào tại phải chia đọc nẹ chiền phần bà sống sống ở cún pu ai bị chạm mà thế để cái bị chun pu từ cọ cong nó thật ta pu từ phơi ca nơi thì nu chỉ từ muốn nó dẹp đi và hai bà man khai đã nơi cọ cong nó bà chia đọc pi đọc bảy khai và để dẹp đọc pi đọc bảy khai សូមអរគុណពូអាចបញ្ជាក់បានទេមានហេតុការអីកើតឡើងទៀតទេក្រោយនៅនឹងកោះកុងរហូតឬក៏មានហេតុការអីចំពោះពូទៀតបាទបន្តមកទៀតអឺក្នុងពេលនោះមានអ្នករិសាដំបានដប់មួយហ្នឹងគឺមហាខ្ញុំនឹង mình nhận tiệt đời nào luôn mình nhận lúc cứ đòi
Mùa chẳng thà nó còn sạp hơi đôi xa tại còn người dây thà xâm ra prong ông có bay cầm bông khi xàm sập nè xâm rộng đâu mít xâm rộng đâu mít thằng này ấy đã thua ở lê khá bạc đậm bọn đậm mùi nó kia chập luôn chìa bần toàn giữa xâm lạp cho lòng xa thiền là đôi chìa ôi khi ông khởi chiếm mất phép khi nhầm chết sinh nhật khi nhầm ruồi bà đoàn chạp thì phê luôn rồi đòi phê ruồi trí nắng bà tò mốc ở nâu phép gần đà chân nằm mùi toàn bà bù rồi chết sắp phần phân rạp thờ miền nê ra xa đậm bọn kì một đó kì hào chú mục khi nhầm tầm đó một nhóm cả lũ cư mình mềm thả chứ một vụ đạo tế đòi cái nhóm lẹ và bắt đầu đạo chứ một ôm sườn vậy trôi bại vọt cái rùa xua mật sườn nâu là thả bòn ỏi hào cái nhóm cái hào trong pi nẹt là nâu rùa nó ở cái bạch chun tam cái nốt và tam cái nốt khnông sớm một khnông rồi sớm một khnông một đòi tập bèn rúng bèn rúng kế có ôi cái nhóm chọt đờ và đờ ở đây còn cả pia kế cái bây giờ đây cái nhóm chết thì khnông chết thà cái nhóm phải chết đầu sập nó về như thế nhóm kế mình ôi chọp cái này đi, cái nhóm đời lấy mình nhận lúc rồi đời đời lấy kết và một đòi đồn tức về đầm nợ chọp thì tập đoàn luôn đời xem ở trước mà đòi đồn tức cái lại đầm bòn cái ruộng nâu nắng có cái oi sầm rạ chết về hè muối ôi nẹt tô pin nâng từng ốc chọp khnó chọp chương chọp đấy nhầm thà đỏ là nhầm này nhầm cái ta phải chia trồng năm hay và lột mờ tàu ta mũi khinh là phải hè lột phải hè mũi chọp khnó từng ốc manu nâu vấn đề về luôn nghe từ xa đồng bọn nâng cái vô ba vô ấy mà ở hộp thầm mà đã nhầm có nấu để lưỡi sẽ là chăn lộn nó hồ đòi bực và cho cày một tiết và bị đòi bực láo ta khi bị chun phu tân à tiết đấy bà nấu bị bực ra hơi chỉ mong bực từ chết phẩm bay miền micro bị bực cả rẹp cho đời bỏ ô dương rồi thả cái bậc ca thả sự mặn mệt dứt từ mệt dương đời bắt hồi một ni cư sôm nòm khi này là lừa tu thùng mùa tu với tu thùng tu bậc cha thùng thùng và đặc sẩm lâu rồi mà không mà tu cũng về kia mà rồi nè chiêng thì rồi nè ấy nè và bày tu cơ và là bình bày tu hay cái còn mà phải đọc cái ông ta ở mệt ai là tu cái anh đâu giờ và ta bắt to đầm nào tận nào tiết làng tu màu và ná phu đằng đấy mà và về lúc tu lúc là mở đò sài bần và sẽ bắn ngoài rồi xíl đấy hay có miền rượt dân xếm xê hay rượt dân xíl chết nâng mà đất vô tạo đạn nâu về đây nhá à. Ta miền mà nụ trả lời để màu cho mùi phụ thà từ viên rình như miền chụp mà nụ tây tiết nơi viên rình đó hay cầu mắc khi bị chụp phụ thà nà tiết
But ដល់ទៅវារៀងគឺសម្រាប់នៅទីនេះមួយយប់ម៉ោង Chẳng ở đây bạc dương bàn ôi mốt đi xôm nòm cái này làm rốt phương, làm chi rốt tế phương, làm chi rốt tế phương, làm chi rốt tế phương, bà nông. Còn mà tiết ta phụ lạc, phụ lạc rốt tế phương, chanh tơ khả nào mình mà màu cái này ná phụ chạm thế. ដើម្បីរំលឹកដល់វិញ្ញាណជាផ្នែកនៃសំណុំរឿងសូមសូមពីលោកសូមមួយហើយការសួរអំពីការជម្រាបជូនជាផ្នែកនៃសំណុំរឿងសូមសូមពីលោកសូមមួយហើយការសួរលោកខែកកកុងថាលោកប្រាវវិសាលភាពទៀតវិទ្យាសាស្ត្រ អង្គហេតុដែលកើតឡើងនៅក្រៅពីវិសាលភាពអាចសួរតាក់ទងទៅនឹងលក្ខណៈជាគោលការណ៍ជានយោបាយប៉ុន្តែចម្លើយសំណួរដែលសួរកន្លងមកនេះគឺសួរទៅលើអង្គហេតុជាក់លាក់ទៅលើព្រឹត្តិការណ៍ដែលកើតឡើងជាក់លាក់ទៅទីតាំងដែលមិនជាប់ពាក់ព័ន្ធនៅក្នុងវិសាលភាពដូច្នេះចំណុចទាំងអស់នេះវាមិនអាចឆ្លោះបញ្ចាំងនៅគោលនយោបាយតាក់ទងទៅនឹងទូរនីតិរបស់ ជួនជាប់ចោតបានទេដូច្នេះវាមិនជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងនេះបាទសូមអរគុណសូមគោរពលោកប្រធានតាមពិតសំណួរខ្ញុំនឹងចូលដល់បន្តិចទៀតហើយនឹងពាក់ព័ន្ធនឹងបញ្ហាជាមួយជួនជាប់ចោតហើយលោកទៀងវាតាមមួយសំណួរទៀតនឹងដល់ហើយបាទប៉ុន្តែយើងអស់វាវៀងពេកវៀងឆ្ងាយពេកអ្វីដែលជាបន្តបន្សំអ្វីដែលជាសំណួរចម្បង សំណួរចម្បងក្នុងការតាំងសំណួរដើមម្ដងរដ្ឋប្រវេនីគួរតែសួរដើម្បីរំលឹកឲ្យឃើញថាគាត់ទទួលរងជាសនកម្មនិងអន្តរាយបែបណាការសួរបែបនេះអង្គជំរះអនុញ្ញាតទោះបីមិនពាក់ព័ន្ធជាមួយនឹងអង្គហេតុក៏ដោយពីព្រោះវិសាលភាពនៃការចូលរួមរបស់ដើមម្ដងរដ្ឋប្រវេនីវាមានលក្ខណៈទូលំទូលាយហើយផលប្រយោជន៍ដែលគាត់ទទួលជាសមូហភាពទេដើម្បីឲ្យគាត់អស់ចិត្តអំពីអ្វីដែលគាត់បានជួបប្រទះ ប៉ុន្តែសំខាន់អង្គជំរះបានកំណត់អំពីការបរិឆេទនៃការសកម្មភាពសាកសីនីមួយៗនឹងជាក់លាក់ទៅតាមអង្គហេតុជាក់លាក់អញ្ចឹងហើយបានអង្គជំរះយើងពធ្យាយាមរំលឹកអំពីការស្ដាប់តែខីកម្មសាកសីរូបនេះនៅក្នុងទួលនីតិរបស់ជនជាប់ចោតអញ្ចឹងការរំលឹកឲ្យវាឃើញពាក់ព័ន្ធនៅមួយអ្វីដែលជាគោលការណ៍ចម្បងក្នុងការតាំងសំណួរជាអង្គហេតុចម្បងដែលត្រូវសួរដេញដោលចំពោះអង្គហេតុផ្សេងទៀតវាជារឿងបន្ទាប់បន្សំ បើសិនជាយើងអាចសួរគឺពីបីសំណួរដើម្បីភ្ជាប់ទៅនឹងឲ្យវាកើតហេតុនៅពាក់ព័ន្ធជាមួយនឹងអង្គហេតុដែលមានជាសនកម្មឬផលអន្តរាយចំពោះគាត់បាទនេះបានវាសមស្របទោះបីយើងបើកទូលាយក៏ដោយប៉ុន្តែយើងបានកំណត់ច្បាស់លាស់ណាអំពីអង្គហេតុណាធ្វើសកម្មការអង្គហេតុណាមិនធ្វើសកម្មការនៅក្នុងកិច្ចបបែកកិច្ចដំណើរការនីតិវិធី
ចំពោះគោលនយោបាយនឹងយើងស្ដាប់ច្រើនហើយគួរតែបន្ថយទៅវាចំណុចណាដែលចាំបាច់រំលឹកបន្តិចបន្តួចប៉ុណ្ណោះពីបីចំនួនវាល្មមហើយដល់វារៀងសួរលម្អិតវាអាចនឹងមានបញ្ហាដូចនេះឯង Bonjour, Monsieur le Président. Une petite observation de notre part, parce qu'on a entendu de l'autre côté de la barre quelque chose qui ne semble pas correspondre à ce qui a été posé comme question à la partie civile. Maître Coppe dit que les questions ont été posées sur l'évacuation. Ce n'est pas correct. Les questions ont été posées sur l'arrestation du militaire de l'ONU à Pochinton. Et par ailleurs, je vous remercie pour votre décision, mais effectivement, il y a un témoignage, une déposition de partie civile qui, pour le moment, donne beaucoup d'éléments contextuels, mais par la suite, pourra éclairer la chambre sur le rôle de l'ONUCHIA également sur ce qui est arrivé à Krenkachan. Donc, ces questions me semblent pertinentes. Monsieur le Président, nous avons une question à la partie civile. បានជើញបើយើងគាត់នៅវាផ្លូវវៀងវាឆ្ងាយពេកអាចបន្តប្រសំនឹងវាច្រើនជាងអាចចម្បងបើតែយើងសួរយើងអត់ដឹងថាអ្វីដែលយើងទៅគោដៅដែលត្រូវសួរចម្បងអ្វីទៅបន្តប្រសំនោះហើយគេបានកំណត់ច្បាស់លាស់ណាស់អង្គហេតុដែលយើងមកធ្វើសកម្មភាពស្អីគេដែលជាចម្បងនោះហើយយើងកំណត់ច្បាស់ហើយនៅក្នុងការណែនាំជូនដំណឹងទីផ្លូវការក៏ដូចជាយើងជូនដំណឹងមិញបន្ថែមទៀតរំលឹកក្នុងគោដៅគុំគោបំណងឲ្យសម្រួចនៅការសួរដេញដោលឲ្យជាប់ព
ពូខ្ញុំសូមឲ្យពូបញ្ជាក់ឲ្យច្បាស់ទៅថាតើក្រោយពេលគេបញ្ជូនពូតាមរថភ្លើងទៅភ្នំពេញនោះពូបានទៅស្នាក់នៅឯណាហើយពូបានឃើញហេតុការណ៍អីខ្លះបាទ បាទ នៅពេលដែល គេបញ្ជូនតាមរថភ្លើងនោះគឺទៅដល់ក្រុងភ្នំពេញគឺប្រហែលម៉ោង 10 យប់ដល់ពាក់កណ្ដាលយប់ហើយគេបញ្ជូនខ្ញុំបាទហ្នឹងមនុស្សហ្នឹងប្រហែលជាជិត 1000នាក់ទៅបរិយាកីឡាទៅបរិយាកីឡាទៅមានអាគារគេឲ្យសម្រាប់ស្នាក់នៅហ្នឹង តើពូទៅដល់បរិយាកីឡានោះនៅស្នាក់នៅប្រមាណថ្ងៃហើយពូបានជួបឬក៏បានជួបប្រជុំឬជួបហេតុការអីទេនៅកំឡុងពេលពូស្នាក់នៅបរិយាកីឡានោះបាទបាទស្នាក់នៅបរិយាកីឡានោះគឺរយៈ 2 យប់ ហើយយប់ទី1គឺពាក់កណ្ដាលយប់ដល់យប់ទី2គេបញ្ចាំងខ្សែភាពយន្តហើយកសាចិនច្បាំងជាមួយជាពុនឲ្យមើលដល់ចប់ហើយនៅវេលាព្រឹកឡើងថ្ងៃទី3គេឲ្យចុះ មកហូបបាយរួចគេឲ្យប្រជុំជួរបាទនៅពេលដែលប្រជុំជួរនោះគឺមានតាម៉ុកសុនសេននិងលោកមានួនជាផងដែលគាត់មកដើម្បី lực thực chất đòi buộc khi ông làm bài pu bị chạy tha pu khơi tầm mốc xuân xế này nâng lục nuôn chìa táp mấy bàn pu đằng đập bên lô than quạt chìa nuôn chìa pu đằng đòi được biết nà được pu squal quạt dạng mấy bàn pu đằng thà quạt chìa nuôn chìa bạn mà tuần ព្រោះថាខ្ញុំស្គាល់ច្បាស់រូបគាត់នឹងនួនជានឹងហើយបើតមុកគឺនៅជាប់រហូតហើយតមុកអីលោកមាននួនជានឹងគាត់
nấu chọp chỉ mua cho mộc tăng pi ơi mà nó hơi nấu pe là khi nhom đằng xếp ba thà lục bây giờ nuôi chia đắng cứ nấu pe lúc khi nhom trâu được bù nông cho nằm trồng cho nằm một toàn bùa rồi chết sập bay và bù thung ấn của bàn xài vừa từ đặt pe nấu càng là vía và con ông pre càng là vía chân lọ ở ra lưu có ôm lăng lắm và con ông pre càng là vía lắm ở pe đó khơi khi ông thu ra nói có khơi lục tà mộc hơi nâng lục miền nuôi chia nó còn ban mở xua sọc tục nhẹ chủng ngư mà lực thực chất nhẹ chủng ngư nhẹ trâu được bu trong ở nằm cái ông còn mình bàn sọc đá có phần tay cái nhóm sọc nơi là về hậu thành nơi là xa cái nơi là xa tập mộc nắng cái ông có bàn xua nơi là xa tập mộc nằm thà bọn na cứ để đào mùi bọn mộc ông nó hào cái bọn bọn mà ấy đòi là như là xa đời coi cái này nó và chỉ nói thà nó mới bòn thì pi ấy có chia ở nội lệ khả bạc cô mình đi cầm chia phong để dòng nó có số mục chia thì mình bàn thẻ thà nuôn đi phải thà thà chia và nhân ta ồ chồng ấy cái nhóm cầu miền ca chấm năm tục tăng thì pe luôn mò bạn bạn nấu bữa đây cây lá đứng khi bạn khởi gọi mà đòn thì sôm ốc cuốn pu mình chạy thà pu khởi gọi đời pe luôn thà tá cào pe pu cho chỉ chua khởi nó ta miền cạn đặc nom còn dây bị say rồi có pu chạm sầm đây còn dây bị say khá đấy pu nơi pe luôn rồi dạ cái ông pe là phải chôm chua nó rồi pì lục dòng bay đã lục sần sen lục tẩm mộc hay lục miền nuôn chia ấy nấm hay lục miền nuôn chia còn chia nhẹ từ tua costro phần này càng vô thế chia cả pet còn bàn miền prasa từ lực thực chất đòi pu dương khi ông chết mười quán nữa nữa thà đại chết tọp chắc chắc và năng bạn lực thực chất khi ông bạn ta pu miền nơi chạm dùng đây còn dây tế đi cô còn là pu ạ nơi nực khơi thà quặn dây ấy khác nơi pe lúc đó là tây tạng chân từ chân để pu thà chiêng mà quan nữa để chô chỉ chua nó pu nơi chạm khá thế mà. Cái nhóm đôi chị bà chăm khá. Mình chỉ trả ơn thế bà bình tế cái nhóm chăm trong cái này chúng nói chùm khăn chùm khăn. Khá thà gọt bàn lực thực chất. Đó bụi cái nhóm thà ơi xa mạ mệt dứt tử mệt bồn bồn chìa tì xa lành rồi bỏ bạc. Xa mạ mệt dứt tử mệt bồn bồn xuất sân chìa nhẹ. Lọc bàn bởi dứt chế băng chia mùi nâng chạc cơ bọt American nâng chạy bò rồi bò bằng ra đáy thay rồi bò huyết bàn huyết đàn đàm dọc chi chấm nè nâng thường ngày đọc bởi Pi Mê Sa cho năm mùi toàn bởi mùi rồi chết sập răm chún bạc bạc để vọt bởi chi chuẩn dương thưa ôi là bây rừng tư biệt bình sẽ có lộ có vấn đề một đòi về lấy lời đi à không mang duồn về bàn về mình ai lẽ bằng đâu mà hay chết ta rồi bảo vía lộp luôn trong nòng Campuchia phải chia thấp và tay rồi bảo dưỡng châu tục khăn ông giả quan là đu chân rồi bảo vía tê việc bàn lực con tuộc rộp sắp con bồn hỏi nâng bệnh chô là cha là cầm rồi bảo vía đã vây rồi lộp chứ liên biên mà lỡ tức đấy Campuchia phải chia thấp và tay dưỡng chia bệnh tỏ
ក៏បានត្រូវកងតបដ៏អង្គឯកក្លាហានរបស់យើងបានវាយបំបាក់និងចាប់បានជាឆ្លើយជាច្រើនអ្នកហេតុនេះបាក់យើងសង្ឃឹមជឿជាក់លើសមមិត្តយុទ្ធមិត្តបងប្អូនទាំងអស់ដាច់ខាតមិនអនុញ្ញាតឲ្យខ្មាំងយួនរំលោភឆ្លៀតពៀតបានទៀតជាដាច់ខាតនឹង ខ្ញុំចប់ប៉ុណ្ណឹងបាទចាំប៉ុណ្ណឹងសូមអរគុណចុះក្រោយមកទៀតក្រោយពេលចប់បាទបាទបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 3 នឹងដល់5 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលការរួមរាប់ដល់កន្លែងសម្រាប់នៅបន្ទប់ក្រុមចាំសាក់សៃដល់ដើមបណ្ដឹងរដ្ឋបពវនីរូបនេះនៅក្នុងឡុងពេលសម្រាប់នឹងអញ្ជើញគាត់មកកាន់កន